ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសាវដៃព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរូបរាងផ្កាជាច្រើនប្រភេទផ្សេងៗគ្នាដែលមានរូបរាងចម្លែកចម្លែកវាពិតជាប្លែកភ្នែកមែនទែនផ្កានីមួយៗនៅក្នុងរូបភាពនៅក្នុងវីដេអូនេះសុទ្ធតែបង្ហាញអំពីរូបភាពចម្លែកចម្លែកគឺរូបរាងរបស់វាប្លែកៗខុសពីផ្កាដទៃៗមានខ្លះរូបរាងជាកូនង៉ាមានខ្លះរូបរាងជាបបេមាន់ហើយខ្លះទៀត មានខ្លះរូបរាងជាកូនង៉ាមានខ្លះរូបរាងជាបបេមាន់ហើយខ្លះទៀតរូបរាងដូចជាសត្វបក្សីសត្វស្វាឬក៏សត្វផ្សេងៗជាដើមឬក៏រូបរាងជានារីរបាំតែកំពុងតែរាំដ៏ស្រស់ស្អាតមើលទៅទាក់ទាញមែនទែនប្រហែលជាបងប្អូនទាំងអស់គ្នាខ្លះមិនបានចាប់អារម្មណ៍ឬក៏មិនធ្លាប់បានឃើញផងដែរនេះពិតជារូបរាងដ៏ប្លែកៗនិងស្រស់ស្អាតមែនទែនសម្រាប់ផ្កានីមួយៗ បន្តទៅទៀតនេះសូមបងប្អូនទាំងអស់គ្នាទស្សនានៅកម្រងរូបភាពដ៏ស្អាតស្អាតជាច្រើនដែលជារូបរាងផ្កាផ្សេងៗគ្នាហើយមានលក្ខណៈរូបរាងផ្សេងៗគ្នាខុសប្លែកគ្នាហើយស្អាតស្អាតគួរឲ្យចាប់អារម្មណ៍ផងដែរ